បាទសួស្តីពុកម៉ែបងប្អូនយេនេះដានជើងវាបងប្អូននេះអប្រភេទដានជើងកដោបងប្អូនមើលនេះពួកនឹងនៅបាទហើយតែប្រភេទដានជើងជើងនេះរួនវាបងប្អូនស៊ីស៊ីនេះនេះរួនវាឡាលងស្រាលនេះបាទបងប្អូនសណាមចេញចូលហើយសិតដានជើងបាទនេះពួកកដោវានៅអាប្រភេទដៃជើងឲ្យតែមានដានជើងណានេះវានៅបាទដោយសារតែវាមានទឹកផឹកទឹកអីចឹងបងប្អូនហើយមាន ទឹកផឹកវាស៊ីស្រូវស៊ីអីស៊ីអីផ្សេងផ្សេងហ្នឹងបងប្អូនហើយបាននៅស្រូវក្បែរហ្នឹងទៀតស្រូវផើមទៀតវារត់ទៅស៊ីទៀតឥឡូវយើងចាប់ដើមជាមួយអា B2 platform នេះបងប្អូនតាដាក់ឲ្យកង្កាប់វាបាទកាប់វាទៅដាក់ឲ្យកង្កាប់វាប្រែបងប្អូនតែឥឡូវយើងចាប់ដើមបងប្អូនហុច អាយ៉ាហើយយោនេះបងប្អូនឡើងហុយជុកបាទប៉ុណ្្នឹងសិនណាបងប្អូនកាប់វាទីសិន។